យេបងប្អូនមកដល់ហើយមកដល់ហើយ ថ្មដាបង្ហាញរិទ្ធ បងអ៊ូតពលឺព្រះអាទិត្យ គឺលីហាល។ បងហៅខ្ញុំមែនបង? ទិញលីហាលមែន? បាទបង ជប់សិនបង ចាំតិច។ ណែចឹង យ៉ាដល់ក្រៅណា ប្រុងប្រយ័ត្នផង ប្រយ័ត្នមានសត្វស្លាបសត្វអីនៅទីនោះ។ ក្បួនអាចៅអើយ តើជាប់ ប្រយ័ត្នធ្លាក់ចៅ ប្រយ័ត្នសត្វ មានសត្វនៅទីនោះ គ្រាន់តែសត្វស្លាបហ្នឹង។ វ៉ាវ ខានហូបផ្លែត្នោតយូរហើយ ធំធំល្អនេះ។ តាអើយ ខ្ញុំឡើងដល់លើហើយ។ អឺល្អហើយចៅ កាប់មកកាប់មកកាប់មក តាចង់ហូប តាចង់ហូបណាស់។ កាប់ពុទ្ធៅអត់ចង់ដាច់ទេនេះ ប្របាក់កាប់ដល់ហើយ។ ហិច វ៉ាវ ផ្លែល្អល្អណាស់ទីចៅ។ អេចៅ កាប់ប៉ុណ្ណឹងបានទេ? ទៅផ្ទះវិញ។ ចាំតិចតា ចាំតិច។ អាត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 ា ពូពូពូនៅលើឡានត្នោតទេ ហា? ថាមិនចៅ ថាមិនទៅ ពូពូពូនៅលើដើមត្នោត។ អូ ចាំចៅ ចាប់លូតមក ចាប់លូតចូលមកក្រោមមក។ ហើយតាឲ្យចៅលូតចុះក្រោម ហើយលូតចុះក្រោមមិនបាក់ក៏ស្លាប់ទៅហើយ។ អូអូ តាច្រឡំ តាច្រឡំ តាចង់ឲ្យចៅឯងចុះតាមស្រួលមក ចុះមក។ អូយ ឈឺកូនដល់តា។ បាយចៅ អត់មានខំជាប់តាណាតាណីទេចៅហ៎? មិនអីទេតា ខ្ញុំសម្រូតចុះមកយ៉ាងលឿន វាដេញអត់ទាន់ទេ។ អូ ល្អហើយចៅ។ ហេហេហេ ពស់អីគេដែរចៅ នៅលើតាមថោនេះ? ខ្ញុំដូចជាពស់អីទេនេះ ពស់វែងហ្នឹង ពស់កងកែបមិនដឹង ខ្ញុំអត់ដឹងដែរ ខ្ញុំមិនសូវស្គាល់ផង។ ក៏ដល់ពស់អត់ស្គាល់ដែរចៅ ចង់តែដាក់មួយជើង។ មកដល់ហើយ ថ្មដាបង្ហាញរិទ្ធ បងអ៊ូតពលឺព្រះអាទិត្យ គឺលីហាល។ យេបងប្អូន មកដល់ហើយមកដល់ហើយ ថ្មដាបង្ហាញរិទ្ធ បងអ៊ូតពលឺព្រះអាទិត្យ គឺលីហាល។ មកមក អ៊ំពូមីង បងបងកំឡោះសង្ហា ជួយទិញលីហាលម្នាក់មួយកំប៉ុងមក។ មកដល់ហើយមកដល់ហើយ ថ្មដាបង្ហាញរិទ្ធ បងអ៊ូតពលឺព្រះអាទិត្យ គឺលីហាល។ បងប្អូន មកដល់ហើយមកដល់ហើយ ថ្មដាបង្ហាញរិទ្ធ បងអ៊ូតពលឺព្រះអាទិត្យ គឺលីហាលអំពិលទុំ។ គ្មានអ្នកទិញសោះ ស្ងាត់ឈឹងហ្មង។ អ្នកលក់ អ្នកលក់លីហាល ឈប់សិន។ បងហៅខ្ញុំមែនបង? ទិញលីហាលមែន? បាទបង ឈប់សិនបង។ ណែបង ត្រូវការទិញលីហាលមែន? មែនហើយបង លក់មួយកំប៉ុងប៉ុន្មានដែរបង លីហាលបង? បាទបង មួយកំប៉ុងខ្ញុំលក់តែ6000រៀលទេ។ ថ្លៃណាស់បងអើយ គេលក់តែ2000 បងលក់ដល់6000 ខ្ញុំមិនទិញទេ គ្មានលុយទេបង។ បែរហើយចៅ ថ្លៃចៅអើយ គ្មានលុយទិញទេ។ គ្មានលុយទិញ តែហៅគេឈប់មិនហើយ ស្មានតែបងលក់ដូចគេឯង តែពិតបងលក់ថ្លៃចឹង ខ្ញុំគ្មានលុយទេដែរ ថ្លៃដែរអាវ៉ាអើយ តាក៏មិនហ៊ានទិញដែរ។ ថ្ងៃក្រោយបើគ្មានលុយ លុយទិញទួយ មិនហៅគេទេ។ ដែរអាវ៉ានេះ ក៏តែគ្នាហៅឈប់សួរមក បច្ចាឯងលក់ថ្លៃពេក គ្នាមានលុយណាទិញ ក៏តែប៉ុណ្ណឹងក៏ខឹងគ្នាដែរ។ ខ្ញុំប្រាប់អ៊ំឯងហើយ លីហាលនេះគ្មានបណ្ណាលក់ដូចខ្ញុំទេ ថ្លៃមែនតែឆ្ងាញ់។ បាន ខ្ញុំទៅលក់បន្តទៀតហើយ ខាតពេលវេលា។ ណែ ដូចជារមាស់ដៃដល់ហើយនេះ ចង់វាយ បងប្អូនពេញចិត្តវីដេអូនេះ កុំភ្លេចជួយចុច Subscribe មែនហើយ សញ្ញាកណ្ដឹងម្នាក់មួយ ដើម្បីទទួលបានវីដេអូថ្មីៗ។ អរគុណ។